លោកគ្រូថ្ងៃមុនខ្ញុំបានលើកដុំថ្មម្ដុំនៅផ្ទះរបស់ខ្ញុំគឺខ្ញុំប្រើកម្លាំងខ្លាំងមែនតើបាទតើខ្ញុំអាចបំលាស់ទីឬក៏អាចលើកដុំថ្មនោះទៅដែរធ្វើបែបណាទើបខ្ញុំអាចលើកដុំថ្មនោះឲ្យប្រើកម្លាំងតិចជាងនោះបាទបាទអញ្ចឹងសូមលោកគ្រូពិនិត្យមើលទៅលើសម្ភារៈរបស់យើងនេះណាដុំថ្មបាទខ្មៅដៃហើយនឹងបន្ទាត់ឈើណាបាទបាទអញ្ចឹងខ្ញុំសូមឲ្យលោកគ្រូសាកអនុវត្តនៅវិធីដែលលោកគ្រូលើកការនៅផ្ទះណាណាលើកដុំថ្មហ្នឹងនៅផ្ទះបាទបាទអញ្ចឹងនៅពេលហ្នឹងគឺលោកគ្រូត្រូវបញ្ចេញកម្លាំងស្មើនឹងទម្ងន់ហ្នឹងអញ្ចឹងហើយណាក៏ស្មើនឹងទម្ងន់ដើម្បីលើកវាបាទបានថាលោកគ្រូធ្វើកំមន់ហើយបានធ្វើកំមន់ហើយណាបាទបាទអញ្ចឹងឥឡូវយើងសាក់ពិសោតណាដោយប្រើបាទឧបករណ៍នេះគេហៅថាខ្នោះណាឧបករណ៍ហៅថាខ្នោះបាទបាទឧបករណ៍ហៅថាខ្នោះអញ្ចឹងខ្ញុំមានខ្មៅដៃដែលខ្ញុំចាត់ទុកវាជាកំណល់ឬក៏ជាចំណុចទម្រើអញ្ចឹងឥឡូវសាក់លបងបាទសាក់លបងធ្វើពិសោតដោយយកដុំថ្មដាក់ផ្នែកចុងម្ខាងដែលជាបន្ទប់ណាជាបន្ទប់ហើយសាក់យកដៃចុចទៅលើចុងម្ខាងនៃបន្ទាត់នេះហើយតើមានអារម្មណ៍យ៉ាងដូចម្ដេចណាបាទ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 អញ្ចឹងខ្ញុំធ្វើការរំកិលខ្មៅដៃបាទបាទទីតាំងនេះណាហើយចុចប្រើកម្លាំងចលករចុចចុងបន្តម្ដងទៀតបាទបាទអញ្ចឹងខ្ញុំនឹងកលទៅមុខទីទៀតណាបាទហើយធ្វើដូចរបៀបមុនបាទបាទអញ្ចឹងតើលោកគ្រូមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលខ្ញុំរំកិលចំណុចទម្រកាន់តែគៀកបន្ទុកបាទនៅពេលដែលលោកគ្រូឲ្យខ្ញុំសាកនៅពេលដែលលោកគ្រូយកដុំថ្មមកដាក់នៅលើបន្ទាត់ហើយកលតែខ្មៅបែបនេះខ្ញុំឃើញថាគឺខ្ញុំប្រើកម្លាំងតិចជាងការដែលខ្ញុំលើកដុំថ្មឡើងទៅត្រង់បាទបាទហើយមួយទៀតនៅពេលដែលលោកគ្រូរំកិលចំណុចកណ្ដាលនេះឬក៏កន្លែងទម្រនេះខ្ញុំឃើញថាខ្ញុំប្រើកម្លាំងកាន់តែតិចទៅតិចទៅបាទអញ្ចឹងដើម្បីមានវិធីងាយស្រួលក្នុងការលើកដុំថ្មយើងអាចប្រើខ្នោះនេះដោយធ្វើយ៉ាងម៉េចឲ្យចំណុចទម្រគៀកនឹងបន្ទុកណាគៀកនឹងបន្ទុកប៉ុន្តែកំមន់របស់វាគឺកំមន់បន្ទុកហើយនឹងកំមន់ចលករគឺស្មើគ្នាទេបាទប៉ុន្តែកាលណាយើងរំខិតបង្ខិតចំណុចទម្រកាន់តែជិតកម្លាំងចលករខាងនេះដែលយើងប្រើកាន់តែតូចប៉ុន្តែប្រវែងនៃខ្នោះវាធំវាធំបាទប៉ុន្តែអានេះបន្ទុកធំតែប្រវែងនៃខ្នោះតូចអញ្ចឹងកំមន់ទប់និងកំមន់ចលករគឺស្មើគ្នាទេបាទប៉ុន្តែអ្វីដែលយើងចំណេញគឺកម្លាំងចលករនេះណាបាទគឺយើងបង្ខិតចំណុចទម្រឲ្យកាន់តែជិតបាទបាទចឹងនៅក្នុងជីវភាពរស់នៅគឺយើងតែងជួបប្រទះខ្នោះជាច្រើនប្រភេទបាទកន្ត្រៃនេះក៏ជាខ្នោះមួយប្រភេទដែរដែលមានចំណុចទម្រកណ្ដាលណាបាទអញ្ចឹងផ្នែកនេះគឺជាផ្នែករងកម្លាំងទប់បាទផ្នែកខាងនេះគឺជាផ្នែករងកម្លាំងចលកបាទហើយនេះគឺជាចំណុចទម្រកចំណុចទម្រកណាបាទអញ្ចឹងដើម្បីកាត់กระดาษនេះតើយើងគួរកាត់กระดาษត្រង់ផ្នែកគៀកចំណុចទម្រកឬក៏មកខាងចុងបាទខ្ញុំមិនងាយដាច់ណាបាទដើម្បីឲ្យងាយដាច់គឺយើងត្រូវកាត់กระดาษនេះគឺយើងត្រូវ
ដាក់វាមកជិតដល់ចំណុចតម្រូវនេះឯងបាទអញ្ចឹងយើងសាកល្បងមើលណាបាទឃើញថាងាយមែនណាឥឡូវខ្ញុំកាត់ខាងចុងវិញប្រហែលណាស់ណាបាទបាទក្រៅពីកន្ត្រៃយើងនៅមានរបស់ជាច្រើនដូចជាដៃគាត់ប្រដាប់បើកគម្របដបដង្គៀបចាប់តកតាហ្នឹងដើរតួនាទីជាខ្នោះដែរឬទេ